ណោះនេះទៅទៅបាទបងប្អូនគោមបាទគោមនៅវត្តលោកតាសុតបាទគោមរបស់នៅវត្តលោកតាសុតបាទចាប់ដើមហោះទៅបណ្ដាបណ្ដាបងប្អូនណោះបាទ